ើរចេញផុតពីទីក្រុងបន្តិចទៅពុំចាំបាច់ទៅដល់ជនបទទេឲ្យតែផ្ទះណាមានដីភូមិបន្តិចបន្តួចមនុស្សម្នាតែងតែដាំដំណាំខ្លះខ្លះក្នុងនោះកំរថាគ្មានដើមចេកណាស់នេះមកពីអំពីចេកមាននេតិសំខាន់នៅក្នុងជីវិតរាល់ថ្ងៃកំថាឡាយត្រឹមផ្លែក្រាន់តែត្រយូងក៏យកមកប្រើជាអាហាររីឯស្លឹកក៏យកមកប្រើប្រាស់តាមពិតទៅគ្មានផ្នែកណាមួយដែលសេសសល់សូម្បីតែដើមក៏យកមកហាន់ស្លទទួលទានហើយយ៉ាងហោចណាស់ក៏ធ្វើជាបាយជ្រូកដែរដើម្បីកុំឲ្យវែងឆ្ងាយជាងនេះតទៅទៀតគឺយកតែការប្រើប្រាស់ម្យ៉ាងដែលតាក់ទងទៅនឹងដើមតែប៉ុណ្ណោះការណាគេនិយាយថាចាក់ចេកគឺសំដៅទៅលើការដែលយកដើមចេកយកមកធ្វើក្បោក្បាច់រចនាសម្រាប់កិច្ចពិធីនានានៅក្នុងប្រទេសកម្ពុជាទាំងមូលឲ្យតែមានខ្មែរគឺតែងតែមានអ្នកចេះចាក់ចេកតទៅអនាគតយូរឬឆាប់នោះអ្នកស្រាវជ្រាវមិនហ៊ានអះអាងអ្វីទាំងអស់ត្បិតរោងដំឡើងស្រាប់ស្រាប់ដែលគ្មានលក្ខណៈសិល្បៈអ្វីសោះនោះកំពុងតែវាទីស្ទើរតែពេញធឹងទៅហើយនៅតាមទីក្រុងឯជនបទវិញក៏ចាប់ផ្ដើមរៀលដាលជាបន្តបន្ទាប់មកដែរដើមដែលគេយកមកប្រើគឺដើមចេកជ្វាដោយសារវាមានដើមស្រឡូនល្អហើយជាពិសេសមិនស្រួយហើយកាលណាប៉ះអ្វីទៅមិនងាយឡើងជាំដែលចាក់ចេកនោះគឺបកយកស្រទាប់នីមួយនីមួយមកចាក់ក្នុងមួយដើមមួយដើមគេអាចបានស្រទាប់ច្រើនដែរនៅតាមជនបទការដែលចាក់នោះពុំរើសថាត្រូវជានរណាឬនរណាធ្វើឡើយឲ្យតែចេះចាក់ពុំថាព្រះសង្ឃឬក្រហស្ថទេឯឧបករណ៍ដែលចាក់នោះគឺជាដែកធម្មតាគ្មានអ្វីជាពិសេសឡើយធ្វើម្ដេចសំលៀងឲ្យតែមុតលុះដល់ចាក់នោះសោតគឺចាក់យកតែម្ដងគ្មានគូសព្រៀងលើស្រទាប់ជ័យផ្ទាល់ឬលើក្រដាសអ្វីមួយឡើយគឺមកពីកាលណាវប្បធម៌នៅរស់អ្វីហាក់ដូចជាចាញ់មកឯងពុំបាច់ហាត់រៀនវែងឆ្ងាយយូរយារនោះទេនៅផ្នែកខ្លះគេយកស្រទាប់ចេកដែលចាក់រួចហើយមកផ្គុំគ្នាដោយយកកន្លះឫស្សីដោតរីឯការដេរឲ្យជាប់គ្នាក៏ដេរពីកន្លះឫស្សីដែរស្រទាប់ដែលចាក់ជាក្បាច់រួចហើយនោះគេពាសក្រដាសពណ៌ពីខាងក្នុងលុះដល់ឆ្កឹះយកផ្នែកដែលមិនមែនជាសัญลักษณ์ក្បាច់ចេញទៅធ្វើឲ្យមើលទៅឃើញក្បោក្បាច់រចនាផុសឡើងក្បាច់នោះពុំដឹងថាមានប៉ុន្មានបែបឡើយព្រោះអាស្រ័យទៅតាមចំណូលចិត្តនិងទេពកោសលក្នុងការបង្កើតរបស់អ្នកចាក់ជាឧទាហរណ៍តូចមួយបង្ហាញថាក្បាច់មានលំនាំខុសៗគ្នាវត្ថុដែលតម្រូវឲ្យមានការចាក់ចេកនោះច្រើនតែអ្វីដែលមានភាពសក្ការៈហៅថារៀនក្រែបោះស្បុកឬទីតម្កល់មឈូសម្រាប់បូជាសពជាដើមចាក់ចេកឬចាក់ក្បាច់ជាក្បាច់រចនានៅលើស្រទាប់ចេកហើយប្រើក្រដាសពណ៌ដើម្បីរំលេចផ្ទៃក្បាច់
ឲ្យលេចឃើញច្បាស់ស្រស់ល្អសំភ្នែកជួនកាលគេប្រើលាក់ពណ៌ជ្រលក់គូបន្ថែមនោះទៀតផងដើម្បីឲ្យក្បាច់នោះកាន់តែលេចច្បាស់ឡើងនៅក្នុងសង្គមខ្មែរការប្រើក្បាច់ចាក់ជេកមានទាំងក្នុងព្រះរាជពិធីពិធីសម្រាប់ព្រះសង្ឃមានកិត្តិយសខ្ពង់ខ្ពស់និងពិធីប្រពៃណីរបស់អ្នកស្រុកចំពោះអ្នកស្រុកតំបន់អង្គរចាក់ជេកហាក់ដូចជាសិល្បៈយ៉ាងសំខាន់ស្ទើរខ្វះពុំបានត្បិតក្រៅពីរៀបចំគ្រឿងរណ្ដាប់ដូចជាបាយសីនិងស្លាធរជាដើមគេតែងចាត់ចែងចាក់ជេកតបតែងឲ្យបានសមរម្យទៅតាមពិធីផ្សេងផ្សេងតាមទំនៀមនិងទម្លាប់តមកគេប្រើក្បាច់ចាក់ជេកតែនៅលើទីសក្ការៈផ្សេងផ្សេងនៃពិធីដូចជាលំអលើអាសនៈតម្កល់ព្រះបដិមាបោះស្បុកស្រោចទឹកបោះស្បុកតម្កល់ព្រះពុទ្ធរូបឬទេពផ្សេងផ្សេងកន្លែងតម្កល់គម្ពីរធម៌អាកន្លែងតម្កល់សពឬមេរុបូជាសពឡាក្នុងព្រះរាជពិធីតម្កល់និងថ្វាយព្រះភ្លើងព្រះបរមសពអតីតព្រះមហាក្សត្រខ្មែរគេឃើញមានក្បាច់ចាក់ជេកលំអជើងថ្កបោះស្បុកនិងកន្លែងសក្ការៈផ្សេងផ្សេងជាដរាបទិដ្ឋភាពនេះមានជាប់ជាហូរហែតាមទំនៀមដែលឃើញរហូតមកដល់ព្រះរាជពិធីតម្កល់និងថ្វាយព្រះភ្លើងព្រះបរមសពព្រះបរមរតនកោដ្ឋចំណែកពិធីថ្វាយព្រះភ្លើងព្រះសពសម្ដេចព្រះធម្មលិខិតព្រះសង្ឃនាយករងទី1ក៏ប្រើក្បាច់ចាក់ជេកតបតែងលម្អដែររីឯការប្រើក្បាច់ចាក់ជេកក្នុងកិច្ចពិធីរបស់ប្រជារាស្ត្រទូទៅគេឃើញនៅក្នុងពិធីបុណ្យសពបុណ្យពុទ្ធាភិសេកបុណ្យទេសមហាជាតកបុណ្យចម្រើនអាយុពិធីកោជុកនិងពិធីចេញម្លប់ជាដើមជាទូទៅក្នុងព្រះរាជពិធីនិងពិធីរៀបរាប់ខាងលើគេប្រើក្បាច់ចាក់ជេកសម្រាប់លម្អលើផ្នែកឬវត្ថុសំខាន់សំខាន់ជាសក្ការៈនៃព្រះរាជពិធីនិងពិធីនោះដូចជាអាសនៈពុទ្ធបូជារានពុទ្ធគុណរានទិសបោះស្បុកគ្រាទេឬកន្លែងតម្កល់មឈូសសម្រាប់ពិធីបូជាភ្លើងឡាដោយឡែកការប្រើប្រាស់ក្បាច់ចាក់ជេកនៅក្នុងវីដេអូនេះខ្ញុំដកស្រង់ការប្រើប្រាស់ក្បាច់ចាក់ជេកនៅក្នុងពិធីបុណ្យសពរបស់អ្នកស្រុកជនបទតាមការសង្កេតទម្រង់ក្បាច់ចាក់ជេកនេះមានលក្ខណៈពិសេសដោយឡែកផ្សេងទៀតនៅក្នុងរបៀបជាទឹកដៃសិល្បៈរបស់អ្នកស្រុកប៉ុន្តែបើពិនិត្យជារួមគេឃើញថាការលម្អលើសសរគេប្រើទម្រង់ក្បាច់ចង្វាយស្រដៀងនឹងក្បាច់លម្អលើសសរបោះស្បុកក្នុងព្រះរាជពិធីដែររីឯទម្រង់ក្បាច់ដែលប្រើលើរបារគេប្រើក្បាច់មួយផ្សេងទៀតហើយរំលេចដោយក្រដាសពណ៌ដូចគ្នានេះជាការប្រើក្បាច់ចាក់ជេកក្នុងពិធីបុណ្យពុទ្ធាភិសេកផ្នែកសំខាន់ដែលគេត្រូវប្រើគឺកន្លែងតម្កល់ព្រះពុទ្ធរូបថ្មីធ្វើពិធីបើកប្រណេតក្បាច់ត្រូវប្រើច្រើនកន្លែងណាស់ពោលគឺរាប់តាំងពីសសររបារនិងហោជាងជាដើមនៅផ្ទៃខាងក្រោយគេចងព្រះបត
ក្នុងចន្លោះក្បាច់ទាំងនោះទៀតផងការប្រើក្បាច់ចាក់ជែកនៅក្នុងពិធីអភិសេកមួយផ្សេងទៀតហើយរូបដែលបង្ហាញនេះក៏ជាការប្រើក្បាច់ចាក់ជែកក្នុងពិធីបុណ្យអភិសេកមួយផ្សេងទៀតតាមទំនៀមអ្នកស្រុកដែរការលម្អកន្លែងសក្ការៈក្នុងបុណ្យនេះក៏ពុំសូវខុសពីគ្នាដែរសូមបញ្ជាក់ថាការរៀបចំតុបតែងកន្លែងសក្ការៈក្នុងពិធីបុណ្យទាំងនោះគេត្រូវការពេលស្ទើរតែពេញមួយថ្ងៃហើយតែងមានការចូលរួមជួយដៃជើងពីអ្នកជិតខាងជានិច្ចនៅវត្តអាទ្វារខេត្តសៀមរាបគេតែងធ្វើបុណ្យឡើងអ្នកតាទួលតាមឿងដែលជាបុណ្យប្រពៃណីប្រចាំឆ្នាំក្នុងពិធីបុណ្យនោះមានកន្លែងសក្ការៈសំខាន់ពីរដែលគេលម្អក្បាច់ចាក់ជែកមួយកន្លែងគឺទីអាសនៈព្រះដែលស្ថិតនៅក្នុងរោងបុណ្យនិងមួយកន្លែងទៀតគឺរានយមរាជឬនមរាជដែលស្ថិតនៅជ្រុងឥសាននៃរោងបុណ្យទីសំខាន់ទាំងពីរសុទ្ធតែប្រើក្បាច់ចាក់ជែកលម្អទាំងអស់ហើយបើពីនិតសន្លឹកក្បាច់វិញសោតគឺមានភាពពិសេសនិងដោយឡែកផ្សេងមួយទៀតពីទម្រង់សន្លឹកក្បាច់ដែលលើកមកបង្ហាញអំបានម៉ានខាងលើសន្លឹកក្បាច់នៅទីនេះហាក់ដូចជាមានលក្ខណៈតូចស្ដើងតែមានប្រើក្រដាសពណ៌ដើម្បីរំលេចផ្ទៃក្បាច់ដូចគ្នារីឯខាងក្រោមនេះគឺជាការប្រើក្បាច់ចាក់ជែកលម្អបោះស្បុករៀនម៉ាក្នុងពិធីកោជុកក្នុងខេត្តសៀមរាបតាមការសង្កេតចំពោះក្បាច់លម្អនៅទីនេះមាន2ប្រភេទគឺលម្អលើសសរនិងលើរបាក្បាច់លម្អលើសសរមានលក្ខណៈជាចង្វាយចេញពីគល់សសរឡើងទៅលើក្បាច់លម្អលើរបាលើក្រោមមានលក្ខណៈដូចច្រវាក់ភ្ជាប់គ្នាពីមួយទៅមួយក្នុងរៀបជាសិល្បៈសូមរំលឹកដែរថាក្នុងគំនិតខ្មែរចាត់ទុករៀនម៉ាដែលតុបតែងយ៉ាងវិចិត្រនេះជាភ្នំកៃលាសហើយនៅក្នុងកិច្ចផ្ដាច់ជប់តែងមានព្រះសង្ឃធ្វើកិច្ចនៅលើនេះតាមការសង្កេតចាក់ជែកជាសិល្បៈដែលមានលក្ខណៈពិសេសរៀងខ្លួនតាមតំបន់តែជាទូទៅបច្ចេកទេសចាក់ជែកនិងប្រភេទដើមជែកដែលប្រើហាក់ពុំខុសគ្នាឡើយគឺគេនិយមប្រើជែកជ្វាជែកស្នប់មុខនិងជែកណាំវ៉ាត្បិតមានលក្ខណៈស្វិតមិនស្រួយនិងមិនឆាប់ជាប់ឬស្លោកប៉ុន្តែគ្រប់ប្រភេទដើមជែកដែលត្រូវយកមកចាក់ជែកគឺត្រូវតែជាដើមល្អស្រទាប់ល្អមិនស្លោកឬជាប់នឹងនៅស្រស់ល្អអ្នកចាក់ជែកទៀមទាឲ្យមានចិត្តអំណត់រីឯវត្ថុប្រើសម្រាប់ចាក់ជែកហៅថាកំបិតចាក់ជែកដែលជាដែកតូចយ៉ាងសាមញ្ញមួយដំឆ្នៃឲ្យសំប៉ែតមានមុខសងខាងសំលៀងឲ្យមុតប្រវែងប្រហែល1ចំអាមហើយភ្ជាប់នឹងដងសម្រាប់កាន់ជាទូទៅមាន2ខ្នាតគឺកំបិតខ្នាតតូចប្រើសម្រាប់វាល់ក្បាច់នឹងកំបិតខ្នាតធំប្រើសម្រាប់ចាក់ទម្រង់ធ្មេញត្រីចំណែកកំបិតតូចធម្មតាមួយទៀតត្រូវសំលៀងឲ្យមុតល្អគឺប្រើសម្រាប់ជ្រៀកនិងតម្រឹមស្រទាប់ជែកឯបច្ចេកទេសចាក់ឲ្យចេញជាក្បាច់គឺមានលក្ខណៈពិសេសយ៉ាងខ្លាំងអ្នកចាក់ត្រូវតែរហ័សធ្វ
ត្បិតដើម្បីចាក់ឲ្យតាន់និងចប់មុនពេលស្រទាប់ចេកស្រពោនស្វិតម្យ៉ាងទៀតគេត្រូវតែឆ្លៀសក្នុងការប៉ាន់ប្រមាណប្រវែងឬទម្រង់ប្រវែងក្បាច់ផ្សេងផ្សេងដើម្បីឲ្យក្បាច់ដែលចាក់ចេញហើយមានភាពរស់រវើកសមទាំងទំហំសមទាំងប្រវែងសម្រាប់យកទៅតុបតែងស្រទាប់ចេកដែលត្រូវចាក់គឺត្រូវបានសម្អាតឲ្យស្អាតយកមកដាក់ផ្កាប់លើតុឬដាក់លើកន្ទេលផ្ទាល់ក៏បានដោយត្រួតគ្នាពីរជាន់ឬមួយជាន់ហើយអ្នកចាក់នឹងចាប់ផ្ដើមលៃប្រមាណទំហំនិងប្រវែងស្រទាប់ចេកនោះដើម្បីចាក់ខ្វៀលឲ្យចេញជាក្បាច់យកភ្លាមភ្លាមតែម្ដងពោលគឺពុំចាំបាច់គូឬព្រៀងអ្វីបន្តិចសោះឡើយស្រទាប់ចេកដែលបានចាក់ចេញជាក្បាច់ភ្ញីរួចហើយគេត្រូវឆ្កឹះយកផ្នែកឬផ្ទៃដែលពុំមែនជាសัญลักษณ์ក្បាច់ចេញរួចផ្គុំក្របលើក្រដាសពណ៌ផ្សេងផ្សេងដូចជាក្រហមលឿងស្លាទុំផ្កាឈូកឬបៃតងដើម្បីរំលេចនៅក្បាច់លើស្រទាប់ចេកនោះឲ្យលេចផុសឡើងបន្ទាប់មកគេយកក្បាច់បន្តបន្សំដូចជាធ្មេញរណាធ្មេញក្របីឬពងត្រីដោតភ្ជាប់នឹងកែមស្រទាប់ចេកគោលដែលមានក្បាច់ស្រាប់ដូចនិយាយខាងលើមុននឹងយកទៅដំឡើងឬតុបតែងចងភ្ជាប់នឹងទីដែលត្រូវលម្អសរុបរួមមកគេសង្កេតឃើញថាទម្រង់សិល្បៈក្បាច់រចនាសម្រាប់តុបតែងលម្អផ្នែកផ្សេងផ្សេងនៃសំណង់ទីសក្ការៈឬប្រើលម្អកិច្ចនានាក្នុងវប្បធម៌ខ្មែរមានច្រើនសន្តានក្បាច់ក្បូរខ្លះឆ្លាក់លើថ្មខ្លះលើឈើខ្លះលើលោហៈខ្លះធ្វើពីស៊ីម៉ង់ហើយគង់វង្សរាប់រយពាន់ឆ្នាំប្រសិនបើមានការថែទាំត្រឹមត្រូវចំណែកក្បាច់រចនាសម្រាប់ប្រើលម្អមួយពេលខ្លីឬឲ្យមើលឃើញស្អាតសំសួនមួយគ្រាគេប្រើឆ្លាក់លើវត្ថុឆាប់ខូចទៅវិញទៅតាមកាលតាមធម្មជាតិវត្ថុឆ្នៃនោះឆ្នៃទៅតាមគំនិតប្រាជ្ញារបស់មនុស្សខ្មែរឧទាហរណ៍ចាក់ជេកជាប្រភេទសិល្បៈមួយបែបដែលចាក់ឆ្លាក់ឆ្វៀលឆ្កៀលឆ្កាចេញពីស្រទាប់ជេកឲ្យកើតចេញជាក្បាច់រចនាកោងពត់កាច់កោងពត់ប៉ែនក្នុងទម្រង់ផ្សេងផ្សេងសម្រាប់លម្អលើទីសក្ការៈក្នុងពិធីបុណ្យនានាប្រើត្រឹមមួយពេលខ្លីតែប៉ុណ្ណោះបច្ចុប្បន្នទម្រង់សិល្បៈនេះហាក់កាន់តែហោចទៅហើយគេច្រើនប្រើជំនួសវត្ថុមានស្រាប់ដដែលពីរោងមួយទៅរោងមួយដែលអាចមានលក្ខណៈសិល្បៈអ្វីសោះ